ដូនតារបស់យើងបានសាងសង់នៅប្រាសាទជាច្រើនហើយបានបន្សល់ទុកជារតនសម្បត្តិសម្រាប់ពួកយើងជាក់ស្ដែងដូចជាសត្វមករដែលបានសាងសង់ឡើងនៅជើងភ្នំគូលែនកណ្ដាលទ្រង់ព្រៃដែលហ៊ុំព័ទ្ធដោយព្រៃឫស្សីបច្ចុប្បន្ននេះគឺកំពុងតែទទួលបានការជួសជុលយ៉ាងសស្រាក់សស្រាំពីអាជ្ញាធរមានសមត្ថកិច្ចហើយខ្ញុំមានឱកាសបានទៅលេងនៅតំបន់មួយនេះក៏ជាពេលវេលាមួយល្អបំផុតដែលខ្ញុំបានចូលរួមបន្តិចបន្តួចក្នុងការបញ្ចេញនៅកម្លាំងក៏ដូចជាបញ្ចេញនៅមតិខ្លះៗជុំវិញសត្វមកររបស់យើងនេះធ្វើដល់ម៉ោងបានបងបងហើយទៅវិញទៅពេលយើងទៅវិញយើងទៅភូមិឬក៏មិននេះអ្នកសម្រាប់នេះខ្លះទៅភូមិខ្លះតាមពិតសត្វមកររបស់យើងគឺត្រូវបានអ្នកភូមិគាត់បានស្គាល់គាត់បានដឹងជាយូរណាស់មកហើយគ្រាន់តែថាអញ្ញាធមមានសមត្ថកិច្ចពលគឺអញ្ញាធមអប្សរាគាត់ពុំទាន់បានដឹងដោយសារតែពុំមានការផ្សព្វផ្សាយរហូតដល់ពេលវេលាមួយទើបអ្នកភូមិគាត់កាប់ឆ្ការឫស្សីបានឃើញហើយក៏មានការបង្ហោះចែកចាយនៅក្នុងបណ្ដាញសង្គមហើយក៏បានដឹងដល់អញ្ញាធមអប្សរាទីលើមកកាត់លេងឫស្សីនេះឫស្សីខ្វិនខ្វងជាងឫស្សីទីនេះកាត់ទីប៉ះអើបងដល់រំភីនេះបងអូរដ្ឋីណាស់រដ្ឋីនឹងសម្រាប់គាត់សក់វែងត្រឹមនេះកលគេកាត់ទៅគាត់ថាចាស់ទុំមកបោះច្រាស់តាំងពីរហូតទៅនឹងអត់ចាស់អញ្ចឹងគាត់នៅឃើញមុនគេឬមិនគាត់ឃើញមុនទេបើប្រដៅមិនប្រោបរន្ធខ្ញុំទៅឃើញពីនៅខ្ញុំទៅតូចខ្ញុំបីខ្ញុំគូបាទមានដឹងស្លុយថាតែកពើកពើគ្រប់ទៅគ្នាអូអញ្ចឹងទៅវិញថាតែកពើនេះថាកពើកាលនោះអត់ទាំងបាក់ទេតែបាក់កៅ3ទេគឺគឺខ្ញុំនិយាយមិនឯងដឹងមិននៅល្អចំណាប់ចុះបើកាលតែពូឃើញហ្នឹងប្រហែលត្រង់ឆ្នាំប្រហែលម៉េចមិនស្វាយស្ទឹងខាងគាត់ពូកូនទីទូចហ៎ក្រោយពូទីទូចទេហើយចិត្តពូចិត្ត80ហើយអូដែរហ៎ខ្ញុំជាក្បីតានេះគេបាញ់លើពីខ្នងរមោលូនទុំលើខ្នងនេះក្លែលូនទុំលើខ្នងបើតោះថាតែកពើកពើគ្រប់ទៅគ្នាក៏មិនចាប់ភ្លេចទេទៀតគឺពីខុសលើលើហ្នឹងតែយើងចាំមុនអឺទៅក្នុងត្រកណាត់គាត់ចំណាំនេះចាំពីមុនអត់ដែលស្គាល់ថាមកកទេដែលស្គាល់ទេបោះទៅថាតោខ្លះថាកពើខ្លះស្អីអូនដែរក៏ទៅពីរទល់មុខអងចេះទល់មុខគឺគេឥឡូវសរុបទៅមកកនៅឯណានោះនៅទៅណោះអាអញ្ចឹងខ្ញុំមកឡើងខុសផ្លូវអញ្ចឹងខ្ញុំដើរតាមណាទៅដល់នោះតែខ្ញុំមិនរູ້មកកនេះនេះមកកនេះបើមិនមិននៅអេបថ្មខាងនោះអានេះរູ້នេះរູ້កទីនេះត្រង់កៅស៊ូនេះណាដាក់កៅស៊ូនេះអូគេថាបែកបាក់អញ្ចឹងនោះអូមែនដល់បែកបាក់អូនោះក្បាលមកកបែកមិនមិននៅខាងនោះខ្លួនតិចនៅខុសគ្នាហើយខ្លះម៉ែតទេទៅពូននាំតែតិចដល់ពីកឹកកឹកនេះមួយណាខ្ញុំស្គុំតោនេះហើយទៅវិញបងប្អូនឡើយទៅជាមួយលោកពូពូនាំទៅមើលសត្វមកកនេះទៅប្រកអត់ស្គាល់ហ៎ណ៎នេះអូនេះបាទមិនមិននៅខាងនោះនេះត្រង់ពីគូសអីណែបាំងនេះក្បាលមកកដល់ទីកើមកឈឹកមកណែនឹងលើកទៅវិញឡើងឡើងបាទថាគឺដែរទាំងតែមកតនេះនេះក៏ដែរជាក្បាលទេបាទចេះតែពីប្រហែលមកតនេះអីគឺនេះអីគឺហ្នឹងណាបែបខ្លះបងឡើយទៅឡើងពីទុកសម្រាប់ឲ្យទឹកបាញ់ទៅខាងខាងរត់ទុកខ្មិញអូបណៃទុកអត់មានកម្លើទេទឹកបាញ់មូលមកអត់គ្រប់ដល់ទុកឡើងទីមកទឹកបញ្ចេញមិនចេះមកទុកទុកខ្វាយលពូតម្រងត្រង់ត្រីរបស់សត្វមករនេះវែងឬក៏យ៉ាងម៉េច75ម៉ែត្រ
ជិះប៉ុណ្ណោះបាទបើទីតាំងពីដើមហ្មងនៅនៅម្ដុំណាពូនេះនៅទៅណាអូនៅទៅណោះនៅខាងលើតិចមកខាងលើតិចតែពេលនេះគឺគឺឈិតខាងណោះបាទខ្ញុំស្ទូឡើងនេះស្ទូឡើងឥឡូវដល់យើងកំពុងរៀបនេះរៀបមិនខ្លួនរៀបដាក់តទឹកហូបទៅទីមកតាមមើលនេះអាយ៉ាហូបទៅធម្មតាតែរសារកលែងដើមដាក់ស្បៀសសារຕົកលេខដើមវិញអូកាន់កាន់បានបាត់បិណ្ឌអីឡើយនោះក្បាច់ក្បួនអីនោះបាទប្រៀបអត់ក៏ទៅយកទី3ខែនេះបានហើយឥឡូវធ្វើទៅតាមថ្ងៃហើយជាង1ខែហ៎អូ1ខែខ្ល้ายទៅខំទៅស្ទូចនេះអស់លេខគេចូលវិញបណ្ដាបណ្ដាបាទបាទបងសុំសរសើរស្នាដៃចឹងគេថាការងារជាតម្លៃវត្តសាពពូពូធ្វើទុកដើម្បីកូនចៅយើងជំនាន់ក្រោយបានដឹងតែខ្ញុំស្គាល់ឃើញបានឃើញដឹងយើងពួកខ្ញុំទំស្គាល់ទំដឹងហើយទំដឹងទំដឹងអរគុណពូបាទបាទកាទេទៅទៅនឹងសិតមកកអត់ដែលបានដឹងអីទេព្រោះខ្ញុំជំនាន់ក្រោយដែរជំនាន់ក្រោយតាមមើលទៅពពកបរិយយើងប្រៀបចំសិតមកកនេះក្នុងគោលបំណងអីកាលសម័យនោះមិនដឹងដែរខ្ញុំមិនដឹងមួយយ៉ាងវាមានអាក់របស់វាមកបាត់អស់ណាស់ហើយនេះសម្រាប់វាដាក់ទឹកទឹកបញ្ចូលមកតានេះខ្ញុំហុំទឹកឯណោះកម្ពស់វា5ម៉ែត្រទឹកតឹងវា 90.600 អូកាលនោះកាលនោះលក្ខណៈស្ទឹងឬក៏មិនទឹកទំនប់វាទុកទៅកលទឹកទុកអូយកអាក់បាត់នេះផ្លឹបអត់ឲ្យទឹកចេញចាំពីមានកាយបើគេបង្ហូរបាទសម្រាប់បងប្អូនបុកថ្មបើអីមកដល់ទឹកនេះយកបង្ហូរតាមនេះទៅយកទឹកទៅប្រើប្រាស់បាទបាទនោះទៅកលទឹកទុកឯណោះបើបើយើងប្រៀបធៀបនឹងសម័យឥឡូវហាក់ដូចជាទំនប់ទុកទឹកហ្នឹងហើយវិក្កយអគ្គិសនីរងហើយចឹងហ្នឹងហើយពេលណាទាំងនេះបើយើងនិយាយសម្អាងទៅថាក្បាលក្រេពីនណាសម្រាប់ក្រេបើកបាទរ៉ូមីណេសម្រាប់ហ្នឹងហើយនៅក្បាលរ៉ូមីណេសម្រាប់បាត់បាទទ្លាកមកទាំងនេះគឺឈឹងអត់បើកអត់ចេញទេទឹកអូមកនៅក្បាលតនេះតនយកទទួលបានទាំងត្រឹមនេះអូមានអាក់វាមួយបាត់ភ្លឹបបងគឺឈឹងអត់ចេញទេអូហ្នឹងហើយក៏មិនដកដាក់តាមបាត់គឺដូចជាធំទឹកយើងដាក់ក្រោមមកបាត់ចិត្តបាត់ចិត្តសុំមើលទឹកនេះអូនេះកន្លែងនេះកន្លែងបាត់ទឹកណាបាទវាបាត់ទឹកអញ្ចឹងបន្ទាប់ពីយើងចេញពីប្រាសាទត្រង់លលកមកជិះតាមផ្លូវយើងមិនរៀងនេះលំបាកគាត់បើដែរលំបាកបាទអឺខ្ញុំគិតថាម៉ូតូបើសិនជាមកពពួកម៉ូតូអសងល្អពពួកលេខអូតូវាពិបាកតិចណាបាទបាទចំណាប់អារម្មណ៍នៅពេលយើងមកដល់បងឃើញតែគាត់មកដល់ភ្លាមខ្ញុំចាប់អារម្មណ៍ទៅលើក្រុមបងដែលជាអ្នកជួសជុលបាទជួសជុលសត្វមកកនេះឃើញថាគាត់មានសកម្មភាពជួសជុលនោះសស្រាក់សស្រាំមែនទែនបាទបាទហើយពោពេញទៅដោយការយកចិត្តទុកដាក់បាទនៅក្នុងការសាងសង់ក្នុងការជួសជុលបាទបាទហើយដល់ពេលដែលយើងចូលមកខាងក្នុងតិចដំបូងឡើយយើងអត់ឃើញនៅសត្វមករនៅកន្លែងណាទេបាទយើងចេះតែសម្លឹងរមើលតែសត្វមករនៅកណ្ដាលមុខមាត់យ៉ាងម៉េចសត្វមករបាទបាទអឺអ្វីដែលយើងចង់ប្រៀបធៀបគឺដោយសារតែយើងមានទិន្នន័យខ្លះបាទគឺពីវត្តសត្វបាទបាទបាទយើងអត់ដែលឃើញពីបរមបរានមកអត់ដែលដឹងថាសត្វមករនេះត្រូវបានកសាងឡើងដោយពរិជ្ជាឬក៏ដោយពុពៈបរោះយើងទេបាទធ្លាប់តែឃើញនៅវត្តសត្វគឺវត្តសត្វហ្នឹងគឺធ្វើអំពីគល់ថ្នោតគល់ថ្នោតបាទប៉ុន្តែដល់ពេលតែយើងមកដល់ស្រាប់តែចម្លាក់ថ្មចម្លាក់ថ្មបាទហើយចម្លាក់ថ្មមិនមែនចម្លាក់ថ្មម្សិលមិញហើយមិនមែនចម្លាក់ថ្មឆ្នាំទៅទេគឺតាំងពីបរមបរាណាមនឹងជាសម័យណាទេបាទអាចតែមុនសម័យអង្គរទៀតក៏មិនដឹងយើងអត់ហ៊ានសន្មតថាមិនដែរបើនិយាយ
ទៅតំបន់ភ្នំកលេសវាជាអតីតធានីរបស់ខ្មែរយើងក្នុងសម័យអង្គរអញ្ចឹងយើងមុនសម័យអង្គរនោះយើងមានការសង់សង់ប្រាសាទអីផ្សេងផ្សេងហ្នឹងអស់ហើយបាទអ្វីដែលយើងដែលយើងដែលខ្ញុំចាប់អារម្មណ៍ខ្លាំងមួយទៀតនោះសូមសរសើរនៅទឹកចិត្តនៃការខិតខំប្រឹងប្រែងជួសជុលសត្វមករឡើងវិញរបស់ពួកគាត់និងមួយទៀតនោះខ្ញុំជឿថាការដែលបុព្វបុរសខ្មែរយើងសាងសង់សត្វមករនៅក្នុងអូរមួយនេះព្រោះនេះជាអូរបាទមិនមែនជារឿងចៃដន្យទេគឺសុទ្ធតែមានហេតុនិងផលរបស់ពួកគាត់ថាហេតុអីបានគាត់ត្រូវសាងសង់សត្វមករនៅទីនេះចឹងគាត់ថាតន្ត្រីរបស់យើងយើងវាអត់មានយើងមិនអាចប្រមូលតន្ត្រីបានហើយក៏ពុំទាន់មានខាងក្រុមប្រវត្តិវិទូណាដែលគាត់បានរំបញ្ចេញឯកសារឬក៏បានបញ្ចេញហើយវាអត់ទាន់បានទលំទលាយដល់ពួកយើងបាទអញ្ចឹងបើសិនជាបានបញ្ចេញហើយយើងសូមឲ្យមានការផ្សព្វផ្សាយអំពីព័ត៌មានហ្នឹងឲ្យបានកាន់តែទលំទលាយព្រោះអញ្ចឹងបើពួកយើងអ្នកស្រាវជ្រាវផងយើងនៅតែពុំទាន់បានដឹងបាទចុះទម្រាំពុកម៉ែបងប្អូនដែលពួកគាត់មិនមែនជាអ្នកស្រាវជ្រាវបាទអញ្ចឹងគាត់ទៅតែឆ្ងាយពីព័ត៌មានសត្វមករហ្នឹងត្រូវហើយមែនទេបាទហើយវាក៏ជាព័ត៌មានប្រវត្តិសាស្ត្ររបស់ខ្មែរយើងដែរមកទី1ចំណុចទី2ដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាវាមិនមែនជារឿងចៃដន្យទេដែលសាងសង់សត្វមករនៅទីនេះទីនេះគឺមានអូហើយផ្លូវចូលមកគឺយើងមានប្រាសាទមួយទៀតដែលជាប្រាសាទទ្រង់លលោកហ្នឹងប្រាសាទទ្រង់លលោកបាទអញ្ចឹងខ្ញុំជឿថារឿងរ៉ាវតំបន់ទាំងអស់ហ្នឹងអាចនិយាយថាតំបន់ភ្នំកលែងតមូលនៅទីនេះប្រហែលជាពីដើមឡើយហ្នឹងគឺជាកន្លែងនេះអាចតែជាជាយក្រុងអញ្ចឹងណាអាហ្នឹងយើងនិយាយស្រួលយល់ការពិសារមុនដែលនៅលើភ្នំកលែងហ្មងនោះគឺជាអីនោះអោះហិញបងប្អូនកន្លែងដែលខ្ញុំកំពុងតែអង្គុយនេះគឺកន្លែងលោកជាយបើបងចុចតិចហ្នឹងមិនកន្លែងលោកជាយដែលបាយយើងទទួលបានពីពូដែលជាជាងជួលហ្នឹងគាត់ប្រាប់ថាមានលោកជាយម្នាក់ហ្នឹងគាត់បាត់ខ្លួននៅកន្លែងនេះចូលក្នុងរូងណានេះនោះនេះបាទហើយរូងនេះគាត់ថាมันជ្រៅទៅដូចជា4ម៉ែត្រអីទេប៉ុន្តែគាត់ចូលទៅបាត់ខ្លួនហើយក៏មានការរៀបចំជាសំណែនជាជើងធូបឯនៅកន្លែងនេះបាទហើយកន្លែងនេះបើតាមផាងផ្លូវជំនឿគាត់ថាកន្លែងដែលផ្លូវបារមីផ្លូវបារមីមានដូនជីមានប្រសងទុដងអីគាត់ប្រសាឃើញបង្ហាញខ្លួននៅកន្លែងនេះអាហ្នឹងអ្វីដែលយើងស្ដាប់ពីគាត់ហ្នឹងណាបាទប៉ុន្តែលម្អិតយ៉ាងម៉េចហ្នឹងយើងអត់ដឹងច្បាស់ទេអាហ្នឹងសម្បត្តិវងកញ្ចក់វិញប៉ុណ្ណឹងព្រោះអ្វីដែលយើងចង់បង្ហាញគឺតកតនសត្វមកហើយចែកដល់នេះយើងមកអង្គុយថតកន្លែងនេះគឺប្លង់អានេះគឺកន្លែងដែលមានកំពង់ជើងធូបបាទមានបង្ហាញថាជាកន្លែងដែលបន់ស្រន់កន្លែងដែលអោយធូបហើយពូគាត់ប្រាប់ថាកន្លែងនេះគឺកន្លែងដែលលោកយាយបាត់ខ្លួនបាទសម្បត្តិវងកញ្ចក់វិញប៉ុណ្ណឹងចាំយើងវិលមករកសត្វមករវិញវិលមករកសត្វមករយើងវិញគឺថាតំបន់ទាំងអស់នេះបើតាមការស្មានមើលរបស់ខ្ញុំប្រហែលជាតំបន់ជាយក្រុងបាទហើយនៅមុនសត្វមុនសម័យអង្គរពោលគឺចាប់ពីរាប់ពីសម័យអង្គរថយក្រោយប្រទេសខ្មែររបស់យើងគឺប្រើប្រាស់សាសនាជាធំនៅក្នុងការដឹកនាំប្រទេសបងយល់របស់ខ្ញុំនិយាយបាទមានន័យថាសាសនាមិនទេមានន័យថាសាសនាដើរតួសំខាន់ជាមួយនឹងការដឹកនាំបាទមានន័យថាពេលរាជាសម័យនោះដើម្បីដឹកនាំមនុស្សបានគឺយកជំនឿសាសនាមកជាបឋមប្រធានដើម្បីជាខែជាគ្រឿងគោលជាគ្រឿងអបស្ទូបហើយជាគ្រឿងបង្រួបបង្រួមគេថាបង្រួបបង្រួមមនុស្សមានថាប៉ះសិនបើមនុស្សមានជំនឿទៅលើរបស់អ្វីមួយជាគោលដូចគ្នាពីនឹងមនុស្សនៅមានសាមគ្គីភាពបាទឧទាហរណ៍ថាសម័យមុនប្រជាជឿលើអាទិទេពអញ្ចឹងមនុស្សសម័យនោះមានជំនឿលើអាទិទេពដើម្បីគៀងគោយកផលចំណេញពីសាសនាមកការដឹកនាំគឺ
ប្រកាន់យកគោលនយោបាយសាសនាមួយបាទបាទដែលហើយបន្ថែមទៅទៀតហ្នឹងគឺថាដើម្បីឲ្យសាសនាកាន់តែមានឥទ្ធិពលរួមជាមួយនឹងរាជវង្សឬមួយក៏ខ្សែរាជវង្សកាន់តែមានឥទ្ធិពលហ្នឹងគឺព្រះមហាក្សត្រអភិសេកខ្លួនឯងទៅជាអវតាររបស់ព្រះណាមួយថាគោរពសាសនាហិណ្ឌូអញ្ចឹងទៅអញ្ចឹងអភិសេកខ្លួនហ្នឹងជាអវតាររបស់ព្រះវិស្ណុឬមួយក៏អីចឹងទៅបាទបាទដែលជាហេតុធ្វើឲ្យរាល់ភាសាភាសាបកូនណាថាម៉េចសម្ដីរបស់ព្រះរាជអង្គការបាទរាល់ព្រះរាជអង្គការរបស់បកូនណាបាទគឺជាច្បាប់របស់អតិទេពគឺជាសម្ដីរបស់សម្ដីរបស់អតិទេពតែអញ្ចឹងហើយប្រជាជនគោរពស្រឡាញ់និងកោតខ្លាចព្រះមហាក្សត្រខ្លាំងណាស់បូរួមទាំងភាពឆ្លៀសវៃរបស់ព្រះមហាក្សត្របានដឹកនាំនិងធ្វើឲ្យប្រទេសរបស់យើងគឺរីកចម្រើនខ្លាំងមែនទែនត្រូវនៅក្នុងប្រវត្តិសាស្ត្រខ្មែរយើងគឺសតវត្សទី12ហ្នឹងគឺជាសតវត្សមួយដែលប្រទេសខ្មែរយើងរីកចម្រើនខ្លាំងចាបាទអញ្ចឹងនេះគឺជារឿងហេតុខ្លះតាក់ទងជាមួយនឹងសត្វមករហើយតាក់ទងនឹងសត្វមករប៉ុន្តែបើសិនជាសួរទៅគេសាច់រឿងសត្វមករវិញនឹងមិនខ្មិចអឺតាមពិតទៅប្រវត្តិសត្វមករយើងក៏អាចបានលម្អិតដែរឥឡូវចាំមើលយើងព្យាយាមស្រាវជ្រាវឲ្យពុកមើលបងប្អូនដែលអាចដឹងពីប្រវត្តិរឿងរ៉ាវសត្វមករនេះវាមានតាំងពីពេលណាបងប្អូនអាចចូលរួមចែករំលែកនៅក្នុង comment ខាងក្រោមមកដើម្បីយើងទទួលបាននៅពុទ្ធិទាំងអស់គ្នាហើយយើងចូលរួមមកជ្រុងមួយមកជ្រុងមួយទៅដើម្បីជាព័ត៌មានបាទជាឯកសារសម្រាប់កូនខ្មែរជំនាន់ក្រោយតោះឥឡូវយើងបន្តដំណើរទៅមកកន្លែងទៀតអឺវីដេអូក្រោយយើងនឹងទៅកន្លែងណាអូខេយើងនៅមានពេលអញ្ចឹងយើងនឹងបន្តទៅពើងមួយដែលគេហៅថាពើងគំនូពើងគំនូបាទពើងគំនូនៅក្នុងតំបន់នៅតំបន់ភ្នំកលែនដូចនេះឥឡូវនេះខ្ញុំគ្រាន់តែដើរកន្លងជុំវិញភ្នំកលែននេះអត់ឡើងអត់ទាន់ឡើងទេនេះគ្រាន់តែកន្លងជុំវិញឡើយណាហើយខ្ញុំជឿថាមានកន្លែងផ្សេងទៀតដែលអត់ទាន់រកឃើញជាក់ស្ដែងដូចយើងជិះមកអញ្ចឹងតូនតិចទៀតសិនទៅយើងមកចង់និយាយថាចូលព្រៃនឹងជ្រៅដែរណាបាទហើយហុំពាត់ទៅដោយគុំឫស្សីព្រៃឫស្សីក្រាស់ក្រាស់ហ្នឹងហើយស្រាប់តែមានសត្វមករនៅកណ្ដាលព្រៃហើយអ្វីដែលពិសេសយើងទទួលបានពីពូដែលគេជៀងគាត់ថាគាត់ទៅមិនដឹងថាសត្វមករគាត់ទៅមិនដឹងសត្វមករប្រហែលខែដែលគេប្រភពបំផុលហ្នឹងតាបាទការពីក្មេងក្មេងគាត់ដល់ឃ្វាគូគាត់ចូលព្រៃគាត់អីចឹងគាត់ឃើញគាត់ឃើញគាត់ថាជាសត្វក្ពើគាត់ឃើញរូបក្បាលមករគាត់ថាសត្វក្ពើបាទទៅតែឥឡូវគេបំផុសមកថាសត្វមករមកគាត់ចាប់ដើមស្គាល់សត្វមករហ្នឹងមកបាទបាទអញ្ចឹងមានន័យថាកម្រមានអ្នកស្គាល់ឥឡូវនេះបាទកម្រមានអ្នកស្គាល់ហ្នឹងហើយសត្វមកររកឃើញកាលពី4ឆ្នាំមុនក៏មិនតែតាមពិតអ្នកភូមិនៅទីនេះគាត់ឃើញយូរហើយតែគាត់អត់ចេះថតផុសថតអីបាទបាទដល់ពេលយើងមានអ្នកគាត់មានទូរស័ព្ទទៅលើទៅគាត់មកឃើញមកថតផុសថតអីទៅក៏បានធ្វើដឹងដល់អាជ្ញាធរដឹងដល់អាជ្ញាធរអភិរក្សក៏គាត់មករៀបចំធ្វើការជួសជុលជួសជុលឡើងវិញអញ្ចឹងហើយយើងចាំមើលប្រសិនបើមានឱកាសក្រោយនៅពេលដែលសត្វមករនេះត្រូវបានជួសជុលរួចជាស្ថាពរយើងត្រឡប់មកភាសាទៀតយើងចាំមើលរូបរាងពិតប្រាកដរបស់សត្វមករបាទបាទហើយប្រមាញ់បងបើតាមជាងគាត់ប្រាប់ប្រមាណម៉ែត្រប្រវែងសត្វមករនេះដូចជា70ម៉ែត្រហ៎ប្រហែលដល់ណាគាត់ថាដូច70ម៉ែត្រចាំវែងដែរបានណា70ម៉ែត្របដោយមកប្រវែងប្រវែង70ម៉ែត្រហើយអ្វីដែលសំខាន់គឺចង់ចែកម្លេងបន្តិចទៀតសត្វមករនេះគឺប្រើជាគេហៅថាជាឧបករណ៍មួយយ៉ាងសម្រាប់ដឹកនាំទឹកហើយនឹងទប់ទឹកទុកហ្នឹងហើយនៅខាងលើនោះគាត់ថាទឹកកម្ពស់រហូតដល់15ម៉ែត្រអញ្ចឹងមិនថាកម្ពស់ទឹកនោះហូរចាក់មកនេះហើយចាក់តាមណាចាក់តាមខ្លួនសត្វមករហើយបញ្ចេញមកតាមមាត់តាមមាត់សត្វមករហើយអ្វីដែលពិសេសនោះនៅកន្លែងសត្វមករគឺមានកន្លែងកលឹះសម្រាប់
បិទទឹកបិទទឹកមែនតាគេមានកន្លាស់មួយតែគេហៅហ្នឹងហ្នឹងហើយអាកន្លាស់ខែអីណាស់ទ្វារទឹកហ្នឹងយើងហៅទ្វារទឹកហ្នឹងហៅទៅទ្វារទឹកបើយើងរងថ្ងៃយើងហៅរ៉ូមីណេហ៎យើងកាច់ពុតចេះដើម្បីតុបបើទឹកចឹងណាក៏ប៉ុន្តែចាស់បុរាណនេះគាត់មានគាត់មានអាហ្នឹងមកក៏យកមកដាក់គឹបមកគឺតុបទឹកទឹកលេងហូរហ្មងបាទហើយទឹកហ្នឹងគឺសម្រាប់ប្រជាបាទសម្រាប់ប្រជាជនគាត់ប្រើប្រាស់ចឹងណាបាទចឹងអានេះក៏ទិន្នន័យព័ត៌មានខ្លះៗពីសត្វមករបងប្អូនចឹងរងចាំទស្សនានៅវីដេអូបន្តទៀតយើងនឹងធ្វើដំណើរទៅពើងគំនូពើងគំនូបងប្អូនតោះ